បៃតងវ័យរបស់គេ27ឆ្នាំកម្ពស់1ម៉ែត្រ70ទម្ងន់75គីឡូក្រាមទីលំនៅបច្ចុប្បន្ននៅភូមិអូតកួមួយឃុំទួលតឯកស្រុកបាត់ដំបងខេត្តបាត់ដំបងបាត់ពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលក្រហមកែវរំចង់159ដង144ដងគេឈ្នះ11ដងគេចាញ់4ដងគេស្មើនឹងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់និងបោះបង់ការប្រកួតនៅលើសង្វៀន63ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃយ៉តខេដាមលទ្ធផលឈ្នះដោយពិន្ទុបន្តិចទៀតនេះនឹងថ្វាយបង្គំគ្រូរំបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកកែវសំអាងវឹកហាត់នៅក្នុងក្លឹបតំបងក្រញូងកីឡាអរលោកលោកស្រីនេះកញ្ញាសូមស្វាគមន៍ទះដៃយ៉ាងកងរពងជូនអ្នកប្រដាល់ដែលមកពីខេត្តបាត់ដំបងព្រះរាជាណាចក្រកម្ពុជាកែរំចងរាយបង្គុលខៀវគេស្លៀកខោភៀវឆ្នោតបៃតងវ័យរបស់គេ22ឆ្នាំកម្ពស់1ម៉ែត្រ85ទម្ងន់75គីឡូក្រាមដូចគ្នាសុខកំណាររបស់គេនៅស្រុកស៊ីណារងខេត្តសុរិនបាត់ពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលខៀវ98ដង72ដងឈ្នះ22ដងចាញ់4ដងស្មើនិងធ្លាប់ព្រួដៃគូឲ្យសន្លប់នៅលើសង្វៀន27ដងប្រកួតចុងក្រោយរបស់គេជួបនឹងជនជាតិថៃដូចគ្នាឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូរបៀបព្រះលក្ខណ៍ពណ៌សីមាជាកូនសិស្សរបស់លោកដាមនមកពីក្លឹបខ្ញុំផាន់មួងអរលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍អ្នកប្រដាល់ថៃដល់មកពីខេត្តសុរិនដាមនខ្ញុំផាន់មួងស្នាមកបើមិនដែរឃើញការរំចង់សន្លប់ទេបាទមានតែគេមានតែអាជ្ញាកណ្ដាលប្រឈប់ធ្លាប់មានបាទតែចែករំចង់នេះគេថាអ្នកប្រដាល់ថាប្រកែវាយតស៊ូណាស់បាទគឺចិត្តសឿងបាទអ្នកផ្ដាល់ចិត្តសឿងតោកំណាចមកពីបាត់ដំបងបាទប្រមាណប្រកួតចុងក្រោយនេះឈ្នះទាំងអស់កែរំចង់ប្រកួតចុងក្រោយនេះគឺឈ្នះយ៉តខីដាមយ៉តខីដាមនេះមិនធម្មតានៅតែទប់ជាមួយកែរំចង់ទប់មិនចង់បានដល់ទីបំផុតចាញ់បន្ទុះបាទចក្រមត្រៀមប្រុងប្រៀបប្រកួតគមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 round 1បាទទឹកទី1 round 1មកថ្វាយបង្គំគ្រូនៅសល់ហាយបាទឡែងសពះសិន4ប្រកួតចុងក្រោយកែរំចង់ឈ្នះពេជ្រមនីទឹកទី2ឈ្នះតាសិលាទឹកទី3ឈ្នះតាគុនសិង្ហដល់បន្ទូឈ្នះចលើមដេតដល់បន្ទូហើយចុងក្រោយនេះគឺឈ្នះយ៉តខេដាំដល់បន្ទូទៀតយ៉ាងឈ្នះល្អូនបាទមិនធម្មតាទេអ្នកប្រដាល់កម្ពុជាតែមានវ័យរៀងជ្រេដែរប៉ុន្តែនៅតែខ្លាំងសមត្ថភាពរបស់កែរំចង់នេះបាទមិនអាចលេងសើចបានទេទោះបីអាយុច្រើនមែនប៉ុន្តែកម្លាំងហើយសមត្ថភាពគេហាត់រាល់ថ្ងៃបាទគីឡូតាំងពី8ជាងឥឡូវនៅសល់75បាទគេប្រាប់ខ្ញុំថាគេនឹងសម្រក់នៅសល់តែ70បាទ70ទៅ71ឬក៏69បាទចាំមើលបាទសម្រក់បានសម្រេចទេអាអាញាកដាពមៀនហើយអត់វាយបាទធនលភាបាទបញ្ជាក្នុងការប្រកួតយត់បាទដាប់មុននេះក៏ដឹងពីកែរំចង់ដែរបាទគេមិនមែនមិនដឹងទេគេក៏បើក YouTube មើលពីសមត្ថភាពកែរំចង់ដែរបាទតែកែរំចង់នឹងចេះស្អីចេះស្អីបាទប្រកែស្អីអញ្ចឹងក៏គេមិនទាន់មានកជ្រុលដែរចាំតែមើលកែរំចង់ចិនទាត់ក្រៅមែនណាមើលជើងស្វាគមកុំឲ្យស្ងាត់ពេកកុំឲ្យស្ងាត់ពេកបាទប្រយ័ត្នតែចាក់ជើងក្រោមបៃកង់ចាប់ហើយបើកែរំចង់នេះជើងធ្ងន់ធ្ងន់ណាស់តែដាប់មុននេះគេខ្ពស់ណាស់ទស្សនិកជនតាប្រហែរបស់គេចូលជង្គង់ពេញក៏ថាប្របាក់របស់គេដែរបាទវាយឆ្វេងរបស់ដាប់មុន
អ្នកបណ្ដាលមកពីក្លឹបភូមិបានមួងខេត្តសុរិនប្រទេសថៃបាទ 1.85 ពួរណាស់តាត់ក្រោយរបស់កែរំចង់បាទ1-1បិទគុំតាត់ឆ្វេងសងពេល10ម៉ុនអត់ទឹកទី1ដូចជាមិនទាន់ហ៊ានសើកជ្រុលដែរព្រោះអត់ដែរប៉ះគ្នាអញ្ចឹងរៀងប្រយ័ត្នរៀងខ្លួនចាំមើលទឹកទី2បាទ10មុនក៏មិនសូវហ៊ានចូលដែរគេប្រយ័ត្នដែរលោកជួយទាត់ស្នាមមកជើងណាទាត់សងវិញភ្លាមទាត់សងដែរបាទបាទជួយរូបភាពទៅបាទលោកអ្នកច័ន្ទលីម្ចាស់ការ៉ាឡានកូរ៉េ9ជាប់សាសំណំ12និងបងប្អូននៅក្នុងការ៉ាទស្សនាកំសាន្តហើយនឹងជូនទៅសំឡាញ់សរធីបងដែលកំពុងទស្សនាពេញចិត្តណាបដាល់បាយ័នទាត់ក្រោមរបស់កែរំចង់ចាប់ទឹកទី1គុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី2បាទ round 2ទឹកទី2 round 2កែរំចង់កម្ពស់បានត្រឹមតែ 1.70 ប៉ុន្តែប៉ាអ្នកខ្ពស់គេ 1.85 ឯណោះទស្សនិកជនបាទមិនធម្មតាដាបមនភំផាន់មួងអ្នកប្រដាល់មកពីសុរិនបាទអ្នកសុរិនបាទអ្នកបាត់ដំបងបាទដល់មើលវាអស់ប្រហែលលុយបាទកែរំចង់ចំណូលមួយសិនញូចមានឱកាសគាត់ជើងក្រោមរបស់កែរំចង់ផ្ដួលកាប់ចានយកតែម្ដងបាទប្រយ័ត្នប្រយែងហើយមិនចេះតែលូគេពួកគេវែងហើយគេពោះហើយគេចេះទៀតគេល្អគ្រប់គ្រឿងទៅទាំងប្រមបន្តែកែរំចង់ក៏ល្អគ្រប់គ្រឿងដែរក៏បន្តែចៃដនទៀបជាងគេបន្តែឡើងសងវិញលែងគិតទៀតហើយបាទរំចង់តតស្ដាប់មួយក៏សុំទោសដាបមនប្រាប់ថាមានចេតនាទេធនសុភាអតីតអ្នកប្រដាល់ខ្លាយជាគ្រូបង្វឹកខ្លាយជាអាញាកដាលកាត់ក្តីតាមមើលទៀតមួយមួយរបស់រំចង់ទៀវដាបមនលើកជើងអត់ធាក់បាទបានមិនត្រឹមតែជាលោកអាចជើងជួយកែរំចង់ទៅវិញបាទមិនធម្មតាទេគូនេះតាមានអ្នកប្រហែលអាចស្លាប់លើសង្វៀនមើលទៅបាទមិនមហោក៏ខៀវដែរបើសិនជាផ្លត់ធ្លាតបាទរំចង់តតចាំកលាក់ជើងក្រោមបាទមើលទៅឱកាសក្រោមនេះកែរំចង់ដឹងថាវាយលើវាយមិនដល់វាយលើកណ្ដាប់ដៃវត្តមិនចូលបាទដាបមុនមិនហ៊ានគេហៅថាសក្ដិកែរំចង់ទេពីព្រោះថាឡបីខ្លាំងដែរនៅស្រុកខ្មែរបាទហើយតាមតលងមូលតលងមូលកវីកវ័តកវីកវ័តពេកបោះរំចង់បាត់តលហើយបាទថ្ងៃនេះពេកពេកបាយ័ន 8K ហើយបាទ 8K ហើយទៀតទាត់ជើងស្ដាំបាទជើងរបស់ការរំចង់ដាក់ពូនអ្នកសុរិនព្រំបតុលជាប់ខេត្តឧត្តរមានជ័យយើងនេះតើមួយដៃជួយនេះច្បាស់បានមកដៃដែរបាទបងប្អូនទូទាំងប្រទេសកំពុងតែចង់ហើយតែលេខទៅមើលហើយក៏បន្តែចៃដនអដរមានជ័យដាច់ភ្លើងដាច់ភ្លើងទៀតអដរមានជ័យដាច់ភ្លើងហើយបានមើលអត់ទូទោះបាទតរទៀតរំចង់ប្រយ័ត្នហើយទឹកទី2មិនឌៀននេះទាត់ជើងជួយមិនត្រូវអីអលីងបាទមូលហេតុដែលមិនត្រូវគឺវាខុសតើចូលទៀតរំចង់ចលោសិនបងប្អូនអ្នកប្រាំងអ្នកអាមេរិកអ្នកអូអូស្ដាលីកំពុងតែមើលការរំចង់ទាំងអស់គ្នាថាពេញចិត្តណាស់បាទលោកអូមើលមែនទេមួយជើងការរំចង់បាទសុបានអត់ទៅមើលអ្នកណាគេពីរអ្នកនេះខារបើជួយកែប្រែជីវិតរបស់លោកអ្នកខ្លាចជាមហាសេដ្ឋីអូយបាទគាត់ឡែងត្រូវធាក់យកតមមើលໄວមួយជើងដល់ការរំចង់បាទនេះរំចង់មែនទេចប់ទឹកតមទឹកទី2ចប់ទឹកទី2ទៅហើយគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទី3បាទទឹកទី3 round 3ឥឡូវនេះឃើញថាមានការឧបត្ថម្ភច្រើនមែនទែនសម្រាប់ការរំចំបាទលោកយ៉ាន់សុផាន់ណាចៅតាវត្តពូមនីរតស្រុកសំឡូតខេត្តបាត់ដំបងបានឧបត្ថម្ភការរំចំ30ដុល្លារភេសជ្ជៈ2កែសបងប្រុសសេនរនុតតារាចម្រៀងដែលរស់នៅសហរដ្ឋអាមេរិកឧបត្ថម្ភដល់ការរំចំ200ដុល្លារផងដែរព្រះគ្រូឡាំអិតចៅតាវត្តពូដំណាក់ឃុំណាក្រមស្រុកស៊ូខេត្តកំពង់ធំឧបត្ថម្ភការរំចំ80ដុល្លារបងប្រុសវារួមធ្វើមហោបការបាទរកការប្រកួតឧបត្ថម្ភ50ដុល្លារ
បងប្រុសអេងមេងរះស្ដីឯងក្រុងបាត់ដំបងរកការប្រកួតឧបត្ថម្ភ50ដុល្លារជូនកែរំចង់ឥឡូវនេះ10ម៉ឺនសម្រាប់កែរំចង់វិញហើយទាត់ទៅទាត់មកអា10ម៉ឺនទឹកទី3នេះគឺថាសងកែរំចង់ដោយជើងវិញក៏ច្រើនដែរទាត់ក្រោមរំចង់មុខចង្គង់ស្នាមឆ្វេងរបស់ដាប់មន់ជើងកងឆ្វេងអង្គកេងបាទចាប់ដើមហើយទាត់ក្រោមរញ្ចង់សបាយមើលណាស់ទស្សនិកជនទាត់ក្រោមរញ្ចង់តាមដាប់មន់តាមឡើងជើងស្នាមរញ្ចង់ចូលទៅវិញតែប្រើទឹកមុខថារបៀបថាចិត្តសឿងបាទអត់មានខ្លាចឲ្យគូប្រកួតខ្ពស់ទេទាត់មកជើងស្នាមវាយឆ្វេងស្នាមដូចគ្នាចូលវាយឆ្វេងបាទតាមជង្គង់ឆ្នាំកែងជង្គង់ឆ្នាំរបស់ដាប់មុនបាទចូលពេញដែរអូយក៏ក្រោកសូវៀតការបាវមួយមួយជង្គង់ឆ្វេងរបស់ដាប់មុនល្អណាស់រំចង់អត់បញ្ហាជង្គង់ឆ្វេងទាត់ទៅអូយបាទដៃបោកកណាប់ដៃបោកមិនអត់ចំមើលចំអាចសន្លប់អត់បញ្ហារំចង់នៅទៅស្ទាត់ក្រោមអត់ចំចូលវាយស្នាមម្ដាយត្រូវវិញបាទហើយបុកចង្គង់វាយស្នាមចង្គង់រំចង់បាទរុញចេញសល់មួយនាទីទៀតទស្សនិកជនវាយស្នាមល្អណាស់ចង្គង់ស្នាមវាយស្នាមល្អណាស់រំចង់អត់បញ្ហាបាទរៀងសង្ហានេះស្ទាត់ក្រោមមករំចង់អូយរំចង់ទាត់ក្រោមហោះចង្គង់ហោះទាត់ឆ្នាំចង្គង់ឆ្នាំរបស់ណាប់មុនចាប់ពពិលចង្គង់ឆ្នាំណាប់មុនវាយឆ្វេងរារំចង់វាយឆ្នាំរំចង់អូថាទីបាយអត់ចង់ទាត់ណេះសនិកជនបាទជួចិត្តពេករំចង់ឡោណាស់ថ្ងៃនេះណាប់មុនក៏ឡោដែរចប់ទឹកទី3សត20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50រង្វាន់ទូរស័ព្ទដៃ iPhone X ក៏50រង្វាន់និងឆ្នាំដូចថ្មីផ្កាជុតទីយ៉ាងច្រើនប្រាប់ថាក៏ក្រើកល្អបើហើយពលរដ្ឋអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី4ប្រណីអូដរមានជ័យមេសេចមុនថាដាច់ភ្លើងឥឡូវអត់មានដាច់ទេភ្លើងមានវិញហើយប៉ុន្តែថាដាច់អ្នកនៅមេមុតឯណោះអ្នកមេមុតដាច់ភ្លើងអត់បានមើលបើមើលតាម Facebook កែរុំចង់ជួបក្តាប់ដៃជុំគុំរបស់ដាប់មុននេះហើយអ្នកសរិនបាទចាប់អមជង្គង់ជួយកែរំចង់ដាច់បង្ការខ្លួនឯងលើកដៃជាសញ្ញាបញ្ជាក់ថាអស់ចំហបានដួលអាញាកណ្ដាលើយបាទរំចង់សុំបានឯងដាក់មុនអឺបងជង្គង់តបជង្គង់ជង្គង់ជង្គង់ដាក់មុនលើជង្គង់កែរំចង់ចង់យ៉ាប់បងជង្គង់គេឲ្យបើទៅពួយជើងដាក់មុនបាទដាក់មុនធាក់បាទរំចង់បិទឲ្យបន្ទីអត់វាពួយជង្គង់របស់ដាក់មុនបាទបាទដៃជួយរំចង់បាទរំចង់បើសិនជាប្រហែលត្រូវចង្គង់ដាក់មុនត្រឡប់ហើយប៉ុន្តែរំចង់ព្យាយាមទៅហើយមិនឲ្យត្រូវចង្គង់នេះគេចង្គង់ដាក់មុនចង្គង់ដាក់មុនកែរឹងទៅពូជើងទៅហើយបាទទៅសោះហើយមិនកែរំចង់អញ្ញាក៏ដល់សុំទីរួមកែរំចង់ចង្គង់បោះកន្លងពេកបាទវែងហើយចង្គង់លើទៀត5កែរំចង់ចង់ដាច់ផ្កាទៅនេះប៉ុន្តែ6បងធ្វើចលនាឡើងវិញមិនធ្វើឲ្យទស្សនិកជនខົບបំណងទេប្រកបបន្តចង់ដើរទៅហើយថាទៅហើយបោះចង្គង់ដាមុនមួយដៃជួយរំចង់បាទមួយចង្គង់ដាមុនបោះចង្គង់កែរុះដាមុនទៅទៀតកែរុះចង់ទៅអត់ទៅឲ្យនេះចង្គង់ជើងដាមុនដៃជួយរំចង់កែរុះចង់ចង្គង់ដាមុនបាទដាមុនជួយចង្គង់វាយរបស់ជើងដាប់ដាមុនដៃជួយវិធីសាស្ត្រមានតែមួយទេកែរុះចង់ត្រូវតែបុកឯងនៅប្រើក្បាច់ចាប់ឆាយរបស់យើងបាទបោះជង្គង់ដាក់មុនជង្គង់ដាក់មុនបាទចង្គង់ពេញធំទឹកតែម្ដងបាទជង្គង់គេល្អណាស់បាទដាក់មុនជង្គង់ជួយដាក់មុនរុំចង់ខយបាទខយទីសិនអូយបាទចង់ដាច់ខ្លួនហើយដាក់មុនដេញទាត់យកទាត់យករាប់ពីរដងហើយជង្គង់គេល្អណាស់
បាទអូមែនទេបាទចង់ឡោប៉ាគីឡោជាងប៉ាគីឡោជាងមកជប៉ុនគេវិញអេបាទបោះពេញពេញបន្តការប្រកួតបាទបន្តការប្រកួត40ជើងវិនាទីអាចទេបោះជប៉ុនវាដាក់បូនចាប់រំចង់មួយជើងក្រាំដាក់បូនមួយជើងក្រាំដាក់បូនបាទរំចង់ថយយកឲ្យឡងសិនមួយជើងជើងចង់បាទមានតែវិធីសាស្ត្របែបណាបាទមានតែខ្លួនឯងជួយខ្លួនឯងទេពេលនេះការរំចង់បាទដាក់បូនលោតជប៉ុនហោះលោតជប៉ុនបាទចាប់កាយអូយយកអាញាក្រាលយើងមិនទៅហើយបាទកាយពីក្រោយចាំមើលបាទពីក្រោយពិតប្រកបឬយ៉ាងម៉េចអាញាក្រាលតែកវីដៃថាបញ្ចប់ត្រឡប់បាត់ហើយអូហូបាទចាំមើលថាត្រូវពីក្រោយឬក៏ត្រូវពីមុខត្រូវបច្ចេកទេសឬយ៉ាងណាខ្ញុំអ្នកអត្ថាធិប្បាយមិនទាន់ហ៊ានបាទវិនិច្ឆ័យនៅអវ័យដែលជាបាទលើសមត្ថកិច្ចរបស់ឯងទេបបោសំរសាភិជាតិកាត់បបោនបាទសំសំសាភិជាតិងានបបោនបបោនរសាភិថ្លៃធូរឲ្យបានបបោនយើងសូមអធិស្ឋានណាបបោនដើម្បីកិត្តិយសទោះយ៉ាងណាទៅឲ្យគណៈកម្មការគឺជាអ្នកវិនិច្ឆ័យសូមបបោនរសារបៀបបាទថ្លៃធូរនងងារយើងជាម្ចាស់បាច់គុណទួលលទ្ធផលទៅជាយ៉ាងណាក៏រងចាំទាំងអស់គ្នាបងប្អូនសំណពរតែម្យ៉ាងទេដើម្បីរសារកិត្តិយសដើម្បីរសាររបៀបរៀបរយនៅក្នុងកម្មវិធីរបស់យើងយ៉ាបាទទៅយ៉ាងនេះចាំមើលជង្គង់ដេញខ្លាំងតែមែនតែនេះវាយពីក្រោយបាទរសោមអ្នកបច្ចេកទេសបងប្អូនបើសិនជាបងប្អូនគុំសមត្ថកិច្ចចាប់បានប្រជុំមុខផ្លូវច្បាប់ណាបងប្អូនណាពេលអឹមច្រើនណានិយាយគ្នាមែនទេបាទឆ្លៀតហើយបង្កលខៀវកីឡាករដាប់មនភូមិផាមូងទទួលជ័យជំនះលើកីឡាករបង្កលក្រហមដោយកីឡាករបង្កលក្រហមសន្លប់នៅក្នុងទឹកទី4បាទ